ពោះកំណត់របស់នាងខ្ញុំនាងខ្ញុំចង់ឲ្យប្រើប្រាក់ថាប្រាក់រៀនរបស់យើងហ្នឹងគឺឲ្យបានច្រើនចាហើយក្នុងហាងមួយចំនួនភាគច្រើនសំបីតែទិញខ្ញុំនិយាយអស់ណាអូនចាសំបីតែទិញឲ្យវ៉ាន់អីមួយតម្លៃ5កាក់ជូនកាទៅក៏ផែជាដុល្លារចាហ្នឹងហើយមរៀ5កាក់ក៏ផែជាដុល្លារចាអញ្ចឹងនាងខ្ញុំចង់ឲ្យលើកតម្លៃប្រាក់រៀលរបស់យើងទិញវ៉ាន់អីចង់ឲ្យផែជាលុយខ្មែរជាអីមកដើម្បីឲ្យសេដ្ឋកិច្ចរបស់ប្រទេសយើងឲ្យមានការរីកចម្រើនឲ្យបានខ្ពស់ជាងនឹងទៀតចាហើយយើងងំគ្នាជាខ្មែរទាំងអស់គ្នាយើងត្រូវតែលើកស្ទួយប្រទេសរបស់យើងមែនទេអូនខ្ញុំចង់ឲ្យបងប្អូនទាំងអស់ត្រូវគ្រប់គ្រងលុយខ្មែរឲ្យបានច្រើនចាបើសិនជាយើងចាយលុយបរទេសយើងមិនមែនថាយើងមិនស្រឡាញ់អីទេគឺយើងស្រឡាញ់ទាំងអស់ចាប្រជាជនទាំងអស់គឺយើងស្រឡាញ់ទាំងអស់ប៉ុន្តែយើងចង់ឲ្យថាក្នុងប្រទេសមួយមួយចាចង់ឲ្យប្រើប្រាក់សម្រាប់ប្រទេសហ្នឹងនឹងជួយលើកសេដ្ឋកិច្ចប្រទេសហ្នឹងឲ្យបានច្រើនដូចជាខ្ញុំខ្មែរមករូបចឹងពេលដែលគេចាយលុយខ្មែរគេថាអូលុយខ្មែរអូលុយប្រទេសកម្ពុជាអញ្ចឹងខ្ញុំមានអារម្មណ៍ថាគេស្គាល់ខ្ញុំមួយហើយចាអញ្ចឹងខ្ញុំសប្បាយចិត្តនឹងចង់ឲ្យគេចូលមកប្រទេសយើងឲ្យគេដូរជាប្រាក់របស់យើងចាយលុយរបស់យើងចានឹងជាកំណត់របស់ខ្ញុំចាប៉ុន្តែបើសិនជាខ្ញុំទៅនិយាយទៅមានប៉ះពាល់ដល់បងប្អូនពួកខ្ញុំសុំទោសចាប៉ុន្តែដែលខ្ញុំចង់ឲ្យប្រជាពលរដ្ឋខ្មែរយើងទាំងអស់ហ្នឹងប្រើប្រាក់រៀលយើងឲ្យបានច្រើន